tìm phải mấy mà cái thang cái ôi dương cầm nọt tu thì ấnในสวิตอันได้กำหนดโดยจำนวนจำนวนกำเนิดจึงก็ขอยังส้มเลือกอยู่ลำหัดก็หมดถุยการดอกสายจังลำหัดปฏิบัตินี้ยังก็เป็นจีลำหัดกำรูได้ในក្នុងសភៅហើយនេះគឺជាវិធីសាស្ត្រក្នុងការដោះស្រាយអញ្ចឹងកាលណាចេញជាតម្រង AN បូក1ស្មើនឹង PAN បូក QN បូក O អញ្ចឹងជាហេតុដំបូងគឺយើងត្រូវតាំង AN ស្មើនឹង alpha n បូក beta ដើម្បីរក alpha និង beta យើងតាំង switch ជំនួយបាទតាំង switch ជំនួយ AN ស្មើនឹង alpha n បូក beta នាំឲ្យ AN បូក 1 អញ្ចឹងកន្លែង n យើងជំនួសដោយ n បូក 1 alpha n បូក 1 បូក beta យើងកូលាតវងកញ្ចក់ទៅយើងបាន alpha n បូកជាមួយនឹង alpha បូក beta អញ្ចឹងអ្វីដែលយើងត្រូវរកជាមុនគឺយើងត្រូវរក alpha ហើយនិង beta ដើម្បីជំនួសទៅក្នុង AN អញ្ចឹងជំហានបន្ទាប់គឺយើងជំនួស AN និង AN បូក 1 និង AN នៅក្នុង AN បូក 1 ហើយនិង AN អញ្ចឹងជំនួស AN បូក 1 និង AN ដោយ AN បូក 1 និង AN បាទគឺយើងយកទៅជំនួសក្នុងទំនាក់ទំនងនេះបាទអញ្ចឹងគេបានគេអញ្ចឹងគេបាន AN បូក 1 អញ្ចឹងគឺ AN បូក 1 យើងបាន alpha n បូក beta បូក alpha បូក beta ស្មើនឹង 3 alpha 3 AN អញ្ចឹង 3 AN យើងជំនួសដោយ AN អញ្ចឹងគឺ 3 alpha n បូកនឹង beta ដក 2n អញ្ចឹងយើងពលាតវងកញ្ចក់នៅអង្គខាងស្ដាំសិនទៅយើងបាន alpha n បូក alpha បូក beta ស្មើនឹងបាទអញ្ចឹងគុណ3ចូលយើងបាន 3 alpha n បូក 3 beta ដក 2n ចាប់មកទៀតគឺយើងផ្ដុំតួដូចគ្នាយើងបាន alpha n បូក alpha បូក beta ស្មើនឹងអញ្ចឹង3 alpha ដក 2n បូក 3 beta យើងធ្វើការប្រតិមមេគុណអញ្ចឹងគេបាន alpha ស្មើនឹង 3 alpha ដក 2 មួយទៀតគឺមួយនេះ alpha បូក beta ស្មើនឹង 3 beta បាទយើងធ្វើការសម្រួលសមីការឲ្យងាយទៅលើយើងបាន alpha យើងលើកឆ្លងសញ្ញាស្មើយើងបាន3 alpha ដក alpha យើងបាន2 alpha បាទដក 2យើងលើកឆ្លងអង្គយើងបាន2 alpha មួយទៀត alpha ដដែលស្មើនឹងបូក beta យើងលើកឆ្លងអង្គបានដក beta អញ្ចឹងយើងបាន2 beta យើងធ្វើការដោះស្រាយដល់ទៀតយើងបានបាទអញ្ចឹងកន្លែងនេះគឺ2ណាអញ្ចឹងយើងបាន alpha ស្មើនឹង1 alpha ស្មើ1អញ្ចឹងយើងជំនួស alpha ត្រង់នេះដោយ1ទាញរក beta យើងបាន beta ស្មើនឹង1លើ2
chẳng những khơi nha những khơi nhờ o ân bảo dưỡng smart nằng alpha ân chẳng cứ ấn bộ nắng mũi lửa pì chấm hiên bẩn tưởng chấm hiên bẩn trốt và những tiền rồi y ân bộ mũi sấn y ân bộ mũi cứ smart nắng ấn bộ nắng mũi lửa pì chẳng cứ smart nằng ấn mũi bộ mũi lửa pì những bàn bấy lửa pì chấm hiên bẩn tỏ và những mơ thi sản đọc dài trong đấy cứ dương tao phơi phao sóng a ân bộ mũi đọ y ẩn và những đọ sòng kháng đọ y ân bộ mũi sòng kháng vô a ấn bộ mũi đọ y ân bộ mũi smart nằng và tôi biết nôn không bỏ dương hàng lớn đấy tôi biết nôn người đấy và những bàn bấy a ấn chỉ lấy những bàn bấy a ấn bày a ấn đỏ pi ấn đó ý ấn bộ mùi dừng chuyển đổi ấn bộ mùi chốn a ấn bộ mũi đỏ và ấn bộ mũi bảo dưỡng cứ ấn bộ bấy lửa pì smart nằng bày a ấn đỏ pì ấn đỏ ấn bộ mùi bảo dưỡng cứ ấn bố bấy lửa pì dương thôi ca sầm rùa ông hàng năm thì tới dương ban á ấn bộ mũi đỏ ấn bộ bày lửa pí smart nằng bấy a ấn đỏ pi ấn và con nhà đỏ chỗ những bạn đỏ ấn đỏ bấy lửa pì dương thôi ca kiện là nia to tiết những bạn á ân bộ mũi đỏ ấn bộ bày lửa pí smart nằng bày a ấn chẳng tròn này cứ đỏ pi ấn đỏ ấn những bàn đỏ bày ấn đó bấy lửa pì đó bấy lửa pì bà dương thôi ca kiện này tỏ tiết những bàn á ân bộ mũi đỏ và chẳng ở tròn đấy nhưng xong xe tha ấn bộ mùi đâm bày ở bàn đội khía này chẳng như tao đỏ mùi chành chẳng ở bay lửa pì đỏ muối những bàn bấy lửa pì đỏ mùi những bàn bố muối lửa pì bộ mùi lửa pí smart nằng chẳng ở tròn nét như chập bầy chánh kỳ dường bàn a ấn đỏ như chập thì nhà đỏ chành được khía tránh tròn này cứ ấn bộ nắng mùi lửa pì chẳng những bàn ân bộ mùi lửa pí này cứ ân bộ mùi lửa pì những ai tang svit b ấn muối này tang b ấn tang b ấn smart nắng á ấn đỏ ấn bộ mũi lửa pì chẳng
bn ស្មើប៉ុណ្ណេះយើងទាញរក bn បូក1 bn បូក1ស្មើនឹង an ដកបាទអញ្ចឹងត្រង់នេះគឺ n បូក1បូក1លើ2បាទនេះនៅខាងនេះអញ្ចឹងគឺយើងបានយើងបានគេនោះ bn ស្មើនឹងបាទ bn បូក1ស្មើនឹង3 bn អញ្ចឹងយើងសង្កេតឃើញថាទំនាក់ទំនងនេះជា switch ធរមាននាំឲ្យ bn របស់យើងជា switch ធរមានជា switch ធរមានដែលមានផលធៀបរួមបាទផលធៀបរួមគុយរបស់យើងគឺស្មើនឹង3និងតួទី1 b1 របស់យើងគឺស្មើនឹងនេះគឺស្មើនឹង a1 ដក1បូក1លើ2បាទ a1 របស់យើងស្មើនឹង5បាទយើងចំនួន5ចូលដក1បូក1លើ2យើងបាន3លើ2 5ដក3លើ2យើងបាន7ដង10ដក3 7លើ2អញ្ចឹងយើងអាចទាញរក 2tn របស់ switch bn បាននាំឲ្យ bn ស្មើនឹង b1 គុណនឹងគុយស្វ័យគុណ n ដក1ដោយសារតែ b1 យើងស្មើនឹង7លើ2យើងចំនួនចូលគុណនឹងគុយរបស់យើងគឺ3អញ្ចឹង3ស្វ័យគុណ n ដក1អញ្ចឹង bn របស់យើងស្មើនឹង7លើ2គុណនឹង3ស្វ័យគុណ n ដក1ប៉ុន្តែ bn របស់យើងស្មើនឹងបាទ bn របស់យើងគឺស្មើនឹងកសមនេះ an ដក n បូក1លើ2អញ្ចឹងយើងអាចចំនួនចូលបាននាំឲ្យ an ដក n បូក1លើ2ស្មើនឹង7លើ2គុណនឹង3ស្វ័យគុណ n ដក1បាទយើងទាញរក an ស្មើយើងលើកទូនេះឆ្លងអង្គយើងបាន7លើ2គុណនឹង3ស្វ័យគុណ n ដក1បាទលើកឆ្លងអង្គទៅយើងបានបូក n បូក1លើ2បាទនេះជាចម្លើយយើងអាចឆ្លើយដូចនេះត្រឹមនេះទៅបាទអញ្ចឹងយើងចង់ផ្ទៀងផ្ទាត់រក a1 ថាវាចម្លើយរបស់យើងធ្វើត្រូវអត់យើងចំនួនសាក់មើល a1 ស្មើនឹង7លើ2គុណនឹង3ស្វ័យគុណ1ដក1បូក1បូក1លើ2អញ្ចឹង3ស្វ័យគុណ1ដក1បាន3ស្វ័យគុណ0ស្មើ1អញ្ចឹងត្រង់នេះគឺ7លើ2 1បូក1លើ2យើងបាន3លើ2អញ្ចឹងបូកទៅ7បូក3 10ចេញ2បាន5ពេតណាអូខេអញ្ចឹងចម្លើយរបស់យើងត្រឹមត្រូវ